ឃើញបងហោះរូបស្វីតស្វីតតាមពិតតារាថៃមេឃថងក្រយ៉ាមិនសូវមានពេលជួបជុំសង្សារប៉ុន្មានទេតារាសម្ដែងរូបស្រស់មេឃថងក្រយ៉ានិងសង្សារបានបោកបង្ហាញពីទំនាក់ទំនងស្នេហារបស់ពួកគេដោយចំហមួយរយៈមកហើយដែលកន្លងមកពួកគេតែងមិនដាច់គ្នាទៅណាមកណាជារឿយៗដែលក្នុងនោះពួកគេក៏មិនភ្លេចបង្ហោះរូបថតផ្អែមល្ហែមបង្ហាញពីជីវិតស្នេហាស្អិតល្មួតដល់ទស្សនិកជនបានឃើញដែរតាមការទំលាយពីសារព័ត៌មានកំសាន្ត GMM25 តារាប្រុសមេឃបានបង្ហាញថាលោកមិនសូវបានជួបសង្សារសម្រាប់ចិត្តបើប៉ុន្មានទេព្រោះថារវល់ខ្លាំងណាស់ម្យ៉ាងពួកគេទាំងពីរស្ថិតនៅប៉ុស្តិ៍ទូរទស្សន៍ផ្សេងគ្នាទើបមិនសូវមានពេលវេលាជួបគ្នាដោយគូស្នេហ៍ដទៃប៉ុន្តែព្រោះតែក្តីស្រឡាញ់ឲ្យតែមានពេលទំនេរភ្លាមពួកគេតែងតែណាត់គ្នាទៅដើរលេងកំសាន្តសាងសុភមង្គលក៏ដូចជាបង្កើនរសជាតិក្នុងជីវិតស្នេហារបស់ពួកគេឲ្យកាន់តែផ្អែមល្ហែមឡើងប្រុសស្អាតប្រចាំប៉ុស្តិ៍ទូរទស្សន៍លេខ7មេថងក្រយ៉ាសារភាពថាពេលខ្លះលោកនឹកដល់សង្សារខ្លាំងណាស់ដូច្នេះហើយទើបលោកចូលទៅខមមិនពាក្យសម្ដីស្វីតស្វីតលើផុស IG របស់បៅទោះបីកន្លងមកតារាប្រុសមិចឧស្សាហ៍បង្ហោះរូបជាមួយសង្សារតែតាមពិតពួកគេមិនសូវមានពេលជួបគ្នាប៉ុន្មានទេ